សូមថ្លែងអំណរអគុណចំពោះលោកខាង BC News ទាក់ទងនឹងរឿងគ្រោះមហន្តរាយរញ្ជួយដីដែលបានកើតមានឡើងកាលពីថ្ងៃទី28 ខែមិនិនានៅប្រទេសភូមានិងប្រទេសថៃនោះគឺជាគ្រោះធម្មជាតិមួយដែលបានបំផ្លិចបំផ្លាញនូវទ្រព្យសម្បត្តិហើយបង្កនូវមហន្តរាយយ៉ាងខ្លាំងដល់ជីវិតមនុស្សនៅក្នុងប្រទេសទាំងពីរនេះជាពិសេសហ្នឹងគឺប្រទេសភូមាហ្នឹងបានទទួលរងគ្រោះខ្លាំងជាងគេក្នុងនាមជាប្រទេសជិតខាងរួមវាសនាតែមួយក្នុងសមាគមអាស៊ានហើយជាពិសេសទៀតហ្នឹងគឺប្រទេសភូមាហ្នឹងគឺពលរដ្ឋភាគច្រើនជាពុទ្ធសាសនិកហើយនឹងតែងតែមានការរាប់អានជាមួយប្រជាជនកម្ពុជាមិនថាជាអ្នកកាន់ពុទ្ធសាសនាឬក៏មិនថាជាអ្នកកាន់សាសនាផ្សេងគ្នាអីយ៉ាងណាគឺទំនាក់ទំនងរវាងភូមានិងកម្ពុជានេះគឺបានរាប់អាននេះមកយូរណាស់មកហើយព្រោះហេតុដូច្នេះគណៈសង្ឃនាយកក៏បានចេញនៅសេចក្តីថ្លែងការណ៍ចូលរួមសមានតុដ៏ធំធេងដែលភូមាលោកបានបាត់បង់នៅអាយុជីវិតហើយនឹងបានបាត់បង់នៅទ្រព្យសម្បត្តិយ៉ាងច្រើននៅក្នុងប្រទេសកន្លងមកនេះហើយក្រៅពីនឹងថែមទៀតទៅក៏ពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជដែលមានខ្ញុំបុគ្គលអាត្មាភាពនឹងជាអ្នកដឹកនាំនឹងក៏នឹងធ្វើអ្វីមួយដែលជាលទ្ធភាពដែលអាចជួយសម្រាលនៅផលលំបាកដ៏ច្រើនដែលប្រជាជនភូមាកំពុងតែរងទុក្ខគឺតាមរយៈការប្រមូលនៅមូលនិធិមួយដែលនឹងធ្វើឡើងនៅថ្ងៃទី3ខែមេសានៅវេលាម៉ោង5នៅពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជដែលស្ថិតនៅទល់មុខសាលសន្និសីទចតុមុខគឺនៅមុខព្រះបរមរាជវាំងអញ្ចឹងនឹងមានពិធីបាំងស្កូលឧទ្ទិសកុសលជូនចំពោះជនរងគ្រោះដែលបានបាត់បង់ជីវិតនៅក្នុងគ្រោះធម្មជាតិនេះហើយនឹងប្រមូលនៅថវិកាតាមលទ្ធភាពចំនួនណាដែលអាចធ្វើទៅបានដើម្បីនឹងចូលរួមនៅរំលែកនៅសេចក្តីទុក្ខដល់ប្រជាជនភូមាតាមរយៈបទសម្ភាសន៍នេះផងដែរអាត្មាសូមអំពាវនាវដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ព្រះករុណាជាម្ចាស់គ្រប់ព្រះអង្គសូមបកូណាមេត្តាចូលរួមមូលនិធិជួយសង្គ្រោះដល់ប្រទេសភូមាដែលនឹងធ្វើឡើងនៅថ្ងៃទី3ខែមេសានៅវេលាម៉ោង5បើសិនជាញាតិញោមមិនអាចអញ្ជើញចូលរួមមកកាន់ទីតាំងប្រារព្ធពិធីបានទេញាតិញោមអាចចូលមើលនៅការ live តាមប្រព័ន្ធបណ្ដាញសង្គមដោយមានប្រដេចប្រគុណគូសុភាពហើយនិងប្រដេចប្រគុណហសៀងហៃហើយ page មាន3គឺ page អាត្មាយ៉នសេងយាតគូសុភាពហសៀងហៃដែលជាប្រធានពលអកហើយកិច្ចសហប្រតិបត្តិការទាំងអស់នេះធ្វើឡើងសហការគ្នារវាងពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជនិងអង្គការពលអករបស់ប្រដេចប្រគុណហសៀងហៃដោយឡែកញាតិញោមដែលនៅតាមខេត្តញាតិញោមណាដែលលោកនៅឆ្ងាយមិនអាចនឹងអញ្ជើញចូលរួមបានបើសិនជាញាតិញោមនៅខេត្តកំពង់ឆ្នាំងញាតិញោមអាចយកថវិកានេះយកទៅចូលតាមរយៈប្រដេចប្រគុណព្រះអង្គប៊ុនជីងដែលជាព្រឹទ្ធបរិះរងនៅសាខាពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជខេត្តកំពង់ឆ្នាំងហើយញាតិញោមនៅខេត្តបាត់ដំបងញាតិញោមអាចយកថវិកានេះយកទៅចូលជាមួយនឹងប្រដេចប្រគុណវិសុវិជ្ជាដែលជាព្រះប្រធានសាខាពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជខេត្តបាត់ដំបងឬក៏បើញាតិញោមណាលោកនៅឆ្ងាយពិបាកញាតិញោមអាចចូលមើល page live ផ្ទាល់របស់ខ្ញុំបុគ្គលអាត្មាភាពគឺឈ្មោះយ៉នសេងយាតជាភាសាអង់គ្លេសប្រដេចប្រគុណគូសុភាពនិងប្រដេចប្រគុណហសៀងហៃសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គឺពេលនេះជាពេលដែលយើងដែលជាអ្នកកាន់ពុទ្ធសាសនាដូចគ្នាប្រជាជនរស់នៅប្រទេសជិតខាងគ្នាកំពុងតែមានទុក្ខគឺភូមិមាន
ញាតិញោមអាចចូលរួមជួយតាមលទ្ធភាពណាដែលអាចជួយបានបងសូមអរព្រគុណសូមអរគុណ